ស៊ីវិលជំរុញរដ្ឋាភិបាលឲ្យដោះលែងអ្នកទោសនយោបាយដើម្បីស្ដារមុខមាត់កម្ពុជាក្នុងឋានៈជាប្រធានបដូវេនអាស៊ានរដ្ឋាភិបាលថាសេចក្តីស្នើច្បាប់របស់ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកគឺជាឧបករណ៍ដាក់សម្ពាធលើកម្ពុជាសហជីពនាហ្កាវើលបន្តធ្វើយុទ្ធនាការស្វែងរកដំណោះស្រាយលើបណ្ដាញសង្គមក្រោយក្រុមហ៊ុនបញ្ឈប់ពួកគេពីការងារសកម្មជនបកប្រឆាំងម្នាក់នៅភ្នំពេញប្រជុំនឹងការរស់នៅកាន់តែលំបាកក្រោយអ្នកមានអំណាចចុះរើផ្ទះរបស់គាត់រួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទៅនេះពិសាចាលោកនាងជាទីមេត្រីតេតតនឹងការឆ្លងរាលដាលជំងឺ COVID-19 ចាអ្នកជំងឺ COVID-19 ចំនួន7អ្នកទៀតបានស្លាប់ក្នុងនោះមាន2អ្នកជាអ្នកដែលបានចាក់វ៉ាក់សាំងនិង5អ្នកទៀតគឺជាអ្នកដែលមិនបានចាក់វ៉ាក់សាំងចាស់ករណីឆ្លងថ្មីវិញមានជាង95អ្នកចាំមាន95អ្នកដែលជាលទ្ធផលនៃការបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យតាមឧបករណ៍តេស្តរហ័សឬហៅថា Rapid Test នោះទេជាមួយគ្នានេះក្រសួងសុខាភិបាលក៏បានប្រកាសប្រើប្រាស់វ៉ាក់សាំង Sinovac ដើម្បីចាក់ឲ្យកុមារដែលមានអាយុចន្លោះពី5ឆ្នាំចំនួន2ដូសនៅគ្រប់រាជធានីខេត្តចាប់ពីថ្ងៃទី1ខែវិច្ឆិកាកន្លងមកមន្ត្រីសង្គមស៊ីវិលនិងអ្នកជំនាញផ្នែកវេជ្ជសាស្ត្រមួយចំនួនព្រួយបារម្ភនឹងរីកគុណជាខ្លាំងចំពោះការសម្ដែងចិត្តដល់លឿនរបស់រដ្ឋាភិបាលក្នុងការចាក់វ៉ាក់សាំងដល់កុមារនេះព្រោះមិនទាន់មានការសម្ដែងជាផ្លូវការពីអង្គការសុខភាពពិភពលោកហៅកាត់ថា WHO នោះនៅឡើយចាក់គិតត្រឹមព្រឹកថ្ងៃទី31ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង 118,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 114,000 នាក់ចំណែកករណីស្លាប់ដោយជំងឺ COVID-19 វិញក្រសួងអះអាងថាបានកើនឡើងដល់ជាង 2,700 អ្នកហើយក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី30ខែតុលាម្សិលមិញរដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុនោះបានស្ទើរតែ 100% នៅក្នុងចំណោម10លាននាក់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង 3,700,000 អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ចូលរនីកញ្ញាជាទីមិត្តរាយចាសសេចក្តីរាយការណ៍តកតលនឹងការស្នើច្បាប់របស់សមាជិកសភាអាមេរិកតកតលនឹងប្រជាធិបតេយ្យនៅកម្ពុជាឯនេះវិញចាសមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាប្រតិកម្មថាសេចក្តីស្នើច្បាប់របស់ក្រុមសមាជិកព្រឹទ្ធសភាអាមេរិកដែលចង់ដាក់ទណ្ឌកម្មមន្ត្រីកម្ពុជានោះគឺជាឧបករណ៍ភូមិសាស្ត្រនយោបាយការលើកឡើងបែបនេះគឺបន្ទាប់ពីសមាជិកព្រឹទ្ធសភាអាមេរិក6រូបទើបតែបានបញ្ជូនជាផ្លូវការនៅខ្លឹមសារនៃសេចក្តីស្នើច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាសម្រាប់ឆ្នាំ2021ឬហៅថា S3052ទៅឲ្យគណៈកម្មាធិការកិច្ចការបរទេសនៃព្រឹទ្ធសភាអាមេរិកពិនិត្យចំណែកតាមដានស្ថានភាពនយោបាយយល់ថាដើម្បីគេចផុតពីការដាក់ទណ្ឌកម្មនេះរដ្ឋាភិបាលត្រូវតែស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឲ្យបានពេញលេញជាមុនសិនចាលោកនាយនេះបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនាងកញ្ញាជាទីមេត្រីចាលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាផ្សាយចេញប្រធានាទី Washington សហរដ្ឋអាមេរិកចាសេចក្តីរាយការណ៍ពាក់ព័ន្ធនឹងដំណើរការប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនេះដែរអង្គការសង្គមស៊ីវិលនិងសាច់ញាតិរបស់សកម្មជនដែលកំពុងជាប់ឃុំជំរុញអរថាភិបាលគ្រប់សិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យនិងអន្តរការគមដោះលែងសកម្មជនអ្នកនយោបាយទាំងអស់ដើម្បីស្ដារមុខមាត់កម្ពុជានៅក្នុងឋានៈជាប្រធានបដូវេនរបស់អាស៊ានចាតែតំណាងរដ្ឋាភិបាលបានបដិសេធនិងអះអាងថាកិច្ចការរបស់អាស៊ានមិនពាក់ព័ន្ធជាមួយនឹងការងាររបស់តុលាការនោះទេចាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះអ្នកខ្លំមើលយល់ថាការបន្តរំលោភសិទ្ធិមនុស្សការមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យនិងការបន្តឃុំឃាំងអ្នកនយោបាយសកម្មជនសង្គមសកម្មជនបដិថានសកម្មជនដីធ្លីគ្រូបង្រៀនសហជីពនិងអ្នករិះគន់ទាំងឡាយនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជាក្នុងឋានៈជាប្រធានអាស៊ានឆ្នាំ2022ប្រធានអង្គការសម្ព័ន្ធភាពការងារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់លោករស់សុថាយល់ថាប្រសិនបើរដ្ឋាភិបាលអាចកែលម្អស្ថានភាពរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យឲ្យអន្តរាគមន៍ឲ្យដោះលែងសកម្មជននិងអ្នកនយោបាយគឺជាការបង្កើនកិត្តិយសនិងមុខមាត់របស់រដ្ឋាភិបាលក្នុងឋានៈជាប្រធានអាស៊ានសង្គមស៊ីវិលរូបនេះជឿជាក់ថាការបន្តឃុំខ្លួនសកម្មជនទាំងអស់
នឹងមិនអាចផ្ដល់ប្រយោជន៍អ្វីដល់រដ្ឋាភិបាលនោះទេតែផ្ទុយទៅវិញការធ្វើបែបនេះបណ្ដាលឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលទៅវិញទេឥឡូវនេះឃើញថាសកម្មជនមួយចំនួនត្រូវបានដោះលែងណាបាទអាហ្នឹងគឺថារដ្ឋាភិបាលលោកគួរតែពន្លឿនណាការដោះលែងសកម្មជនផ្សេងទៀតលោករងពន្លឿនអញ្ចឹងការជំរុញនេះធ្វើឡើងក្នុងពេលដែលកម្ពុជាកំពុងចាប់ផ្ដើមធ្វើជាប្រធានអាស៊ានឆ្នាំ2022បន្ទាប់ពីប្រទេសប្រ៊ុយណេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានអួតដែរថាលោកគឺជាមេដឹកនាំម្នាក់ដែលបានកាន់នយោអាស៊ានរហូតដល់3ដងទន្ទឹមនឹងអំណាចនេះលោករងការរិះគន់ពីពលរដ្ឋសហគមន៍អន្តរជាតិនិងក្រុមអ្នកជំនាញផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិថារបបរបស់លោកបានបង្ក្រាបនិងចាប់ខ្លួនសកម្មជនជាច្រើនដើម្បីបំបិតសម្លេងរិះគន់ប៉ុន្តែមន្ត្រីរដ្ឋាភិបាលហៅការទាមទារឲ្យដោះលែងសកម្មជនការគោរពសិទ្ធិមនុស្សនិងដើម្បីស្ដារមុខមាត់កម្ពុជាក្នុងនាមជាប្រធានអាស៊ាននេះថាជាចេតនានយោបាយទោះបីជាមានរបាយការណ៍របស់អ្នករាយការណ៍សិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបង្ហាញថារដ្ឋាភិបាលកម្ពុជាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយ៉ាងណាក៏ដោយចុះក៏អ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមិនទទួលស្គាល់ថាកម្ពុជាកំពុងបាក់មុខមាត់ដោយសារតែការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការចាប់ឃុំខ្លួនសកម្មជននោះទេលោកផៃស៊ីផានបញ្ជាក់ថារដ្ឋាភិបាលមានគោលការណ៍អន្តរាគមន៍ឲ្យដោះលែងអ្នកជាប់ឃុំណាទេហើយកិច្ចការអាស៊ានគឺជានយោបាយអន្តរជាតិដែលមិនពាក់ព័ន្ធជាមួយនឹងប្រព័ន្ធតុលាការកម្ពុជានោះទេប៉ុន្តែសេចក្តីរបស់សកម្មជនជាប់ឃុំវិញយល់ថារដ្ឋាភិបាលមិនគួរបន្តឃុំខ្លួនយុវជនតែគ្រាន់តែពួកគេបានប្រើប្រាស់សិទ្ធិសម្ដែងមតិនិងការចូលរួមការពារបរិស្ថានឬសកម្មភាពសង្គមនោះទេម្ដាយរបស់សកម្មជនបរិស្ថានដែលកំពុងជាប់ឃុំគឺយុវជនលីចន្ទរាវុធជំរុញទៅរដ្ឋាភិបាលនិងតុលាការឆ្លៀតឱកាសខ្លាយជាប្រធានអាស៊ាននេះដោះលែងយុវជនទាំងអស់ឱ្យបានមករៀនសូត្រវិញលោកស្រីក៏ជឿជាក់ថាការបន្តឃុំខ្លួនយុវជនបរិស្ថានអាចជាអត្ថប្រយោជន៍មិនល្អដល់រដ្ឋាភិបាលក្នុងឋានៈជាប្រធានអាស៊ានដែរអញ្ចឹងបើសិនជាថារដ្ឋាភិបាលដោះលែងវាជាកិត្តិយសមួយរបស់ប្រទេសយើងដែរដែលយើងអាចបានធ្វើឲ្យប៉ះពាល់លើសកម្មជនដែរផ្ដល់ផលប្រយោជន៍ដល់សង្គមរបបក្រុងភ្នំពេញបានចាប់ពលរដ្ឋដែលប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់ខ្លួនដាក់ឃុំក្នុងពន្ធនាគារជិត90នាក់ហើយចាប់តាំងពីឆ្នាំ2020មកពីច្រើននៃអ្នកទាំងនោះរងបាត់ចោតថាញុះញង់ចូលរួមគំនិតក្បត់ជេរប្រមាថរដ្ឋាភិបាលប្រមាថព្រះមហាក្សត្រជាដើមប៉ុន្តែអ្នកខ្លាំមើលអាងថាការចាប់ខ្លួននោះមិនមែនជាការអនុវត្តច្បាប់នោះទេតែជាការបង្ក្រាបយ៉ាងធ្ងន់ធ្ងរលើសម្លេងរិះគន់ដើម្បីរក្សាអំណាចបែបផ្ដាច់ការខ្ញុំបានជាជំនាញវិស័យសិរីពីរដ្ឋធានី Washington ចាលោកអ្នកនាងកញ្ញាជាទីមេត្រីចាលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយរបស់វិទ្យុ RZ សេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9990 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់22ម៉ែត្រចូលនៅនេះជាទីមេត្រីសេចក្តីរីកាតាក់ទងនឹងក្រុមគណៈបកប្រឆាំងឬក៏សកម្មជនគណៈបកប្រឆាំងនៅរាជធានីភ្នំពេញឯនេះវិញចាស់សកម្មជនគណៈបកសង្គ្រោះជាតិម្នាក់នៅខណ្ឌឫស្សីកែវរាជធានីភ្នំពេញកំពុងតែមានជីវភាពកាន់តែលំបាកនៅក្រោយពេលដែលមានបុគ្គលម្នាក់ដែលគាត់សង្ស័យថាជាអ្នកដែលធ្វើការនៅក្រសួងមហាផ្ទៃបាននាំមនុស្សជាច្រើនអ្នកទៅរុះរើផ្ទះនិងបណ្តេញគាត់ចេញពីដីកាលពីថ្ងៃទី12ខែតុលាសកម្មជនរូបនេះអះអាងថារហូតមកដល់ពេលនេះអាជ្ញាធរពាក់ព័ន្ធមិនបានជួយដោះស្រាយនិងផ្ដល់សំណងជូនគ្រួសាររបស់លោកនៅឡើយទេចាស់មន្ត្រីសង្គមស៊ីវិលយល់ថាអាជ្ញាធរធ្វើបែបនេះគឺជាការរើសអើងនានាការនយោបាយនិងជាទង្វើដែលខុសច្បាប់ចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះសកម្មជនគណបកប្រឆាំងខណ្ឌរសីកែវរិះគន់អាជ្ញាធរពាក់ព័ន្ធដែលមិនដោះស្រាយជូនគ្រួសារលោកថាគឺជាការធ្វើបាបប្រជាពលរដ្ឋក្រីក្រដែលមាននានាការផ្ទុយពីរដ្ឋាភិបាលសកម្មជនគណបកសង្គ្រោះជាតិសង្កាត់រិស័យកែវលោកយ៉ងត្រាប្រវិសុស៊ីស្រីនៅព្រឹកថ្ងៃទី31ខែតុលាថាចាប់តាំងពីបុគ្គលម្នាក់ធ្វើការនៅក្រសួងមកផ្ទៃបាននាំកងសន្តិសុខមករុះរើផ្ទះរបស់លោកកាលពីថ្ងៃទី12ខែតុលាមកគ្រួសាររបស់លោកគ្មានទីជម្រកស្នាក់អាស្រ័យនោះទេបញ្ហានេះហើយធ្វើឲ្យគ្រួសាររបស់លោកមានជីវភាពកាន់តែលំបាកលំបិនព្រោះរវល់ការពារផ្ទះដែលនៅសេសសល់ឈើបន្តិចបន្តួចក្រែងលួអាញាធននាំបុគ្គលនៅក្រសួងមហាផ្ទៃមករុះរើកំទេចបន្ថែមហើយលោកមិនបានចេញទៅធ្វើការងាររកប្រាក់ចំណូលនោះឡើយលោកបន្តថាសប្តាហ៍គ្រួសារគាត់ស្នាក់នៅជាមួយសាច់ញាតិអស់រយៈពេលជាង2សប្តាហ៍មកហើយដោយមិនទាន់មានទីជម្រកផ្ទាល់ខ្លួននៅឡើយទេអូលំបាកខ្លាំងមែនទែនហ្មងណាមិនថាឡើយនឹងនិយាយអត់ទេថាបានទៅខ្វល់ល្ងាយបានហីថាព្រឹកនោះ
ไอ้หอบมือมีนี่ฟองไอ้ฟองถ้าในแต่ก่อนนี่จะใครจะกอดได้นั่นเลยบุกมันมาเยี่ยนนี่เราไปเยอะมาไหนเกมใครต่อมือเยอะเนี่ยการทำรู้เลยต้องมาคนเราต่อเธอการสำนองเลยมือเกมใหม่ยังไงนะยังจังก็ไปโยนแต่เจ้าเราความจะได้คนตายเธอนี่หลายนักคนก็น่าแต่ได้นั่นตามรูปเพียบนั่นเองเป็นยังจีนหอยยังได้บางจังใส่เที่ยวยี่ต่อนี่ก็ทำลอยจันมาจวนทะเลนั่นอับวัดไอ้สเตย์เนี่ยนะផ្ទះរបស់សកម្មជនបពប្រឆាំងរូនេះធ្វើពីសង្កសីនិងមានក្រាលឈើទទឹង4ម៉ែត្រនិងបណ្ដោយ6ម៉ែត្រស្ថិតនៅមាត់ច្រាំងទន្លេសាបក្នុងក្រុមទី19នៃភូមិសាមគ្គីលោកបានជួលដីនេះពីអាជ្ញាធរសង្កាត់រិស័យកែវក្នុងតម្លៃ 5,000 រៀលនៅក្នុងមួយខែជាមួយប្រជាពលរដ្ឋ7គ្រួសារផ្សេងទៀតដោយមានទំហំផ្ទះប៉ុនគ្នានិងជួលក្នុងតម្លៃដូចគ្នាដែរតាំងពីឆ្នាំ1994រហូតមកក្រោយមកអាជ្ញាធរបានបង្វែរដីនោះទៅឲ្យបរិះម្នាក់ធ្វើការនៅក្រសួងមហាផ្ទៃក៏ប៉ុន្តែពួកលោកមិនបានស្គាល់ឈ្មោះនោះទេសកម្មជនបកសង្គ្រោះជាតិលោកយ៉ងត្រាបញ្ជាក់ទៀតថាបរិះរូបនេះបានដឹកនាំកងសន្តិសុខផ្ទាល់ខ្លួនជាច្រើនអ្នកទៅរើកំទេចតែផ្ទះរបស់លោកចំណែកឯផ្ទះរបស់ពលរដ្ឋ7គ្រួសារផ្សេងទៀតដែលបានជួលដីជាមួយលោកនោះដែរត្រូវបានបរិះរូបនោះបង្ខំឲ្យចាកចេញពីដីធ្លីដោយផ្ដល់សំណងចំនួន3,500,000រៀលឬស្មើនឹង7,900ដុល្លារអាមេរិកនៅក្នុងមួយគ្រួសារដោយឡែកគ្រួសាររបស់លោកវិញមិនបានទទួលសំណងអ្វីទាំងអស់ក្លងមកលោកបានប្តឹងទៅអាជ្ញាធរសង្កាត់នឹងខណ្ឌរិស័យកែវឲ្យជួយដោះស្រាយដែរក៏ប៉ុន្តែពុំមានដំណោះស្រាយនោះទេទាក់ទងនឹងបញ្ហានេះមន្ត្រីសាលាខណ្ឌរិស័យកែវម្នាក់ដែលសុំមិនបញ្ចេញឈ្មោះប្រាវិជូស៊ីសេរីយ៉ាងខ្លីថាអាជ្ញាធរបានផ្ដល់សំណងជូនប្រជាពលរដ្ឋចំនួន7គ្រួសាររួចហើយចំណែកឯមួយគ្រួសារដែលនៅសល់ចុងក្រោយលោកបញ្ជាក់ថាលោកបានជូនដំណឹងទៅអភិបាលរងខណ្ឌរិស័យកែវដើម្បីដោះស្រាយហើយក៏ប៉ុន្តែលោកមិនទាន់ទទួលការឆ្លើយតបនៅឡើយទេនោះហើយគាត់ស្នើសុំមេសិហាអបារងតែឥឡូវមេសិហាគាត់ស្ទាន់ថាដោះស្រាយអីទេបើគាត់ចង់ដោះស្រាយតើគាត់ជួបមេសិហាពួកខ្ញុំបានជុំនឹងទៅមេសិហាហើយអស់ហើយរីកាហើយអស់ហើយចឹងតែគាត់ក៏មានកោការអីចឹងខ្ញុំគិតថាបើតែវិសុសីស្រីបានព្យាយាមតាក់ទងអភិបាលរងខណ្ឌរិស័យកែវលោកប្រាជ្ញសិហាដើម្បីសុំអត្ថាធិប្បាយបន្ថែមជុំវិញរឿងនេះក៏ប៉ុន្តែលោកប្រាប់ថាជាប់រវល់ប្រជុំទោះជាយ៉ាងណាអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6លោកសឹងសានករណាយល់ថាការដែលអាជ្ញាធរធ្វើបែបនេះគឺជាការរើសអើងនិន្នាការគណៈបកនយោបាយពីព្រោះអាជ្ញាធរមិនគួរដោះស្រាយជូនប្រជាពលរដ្ឋ7គ្រួសារហើយទុកពលរដ្ឋមួយគ្រួសារនោះទេមន្ត្រីសង្គមសេវារូបនេះចាត់ទុកវិធានការរបស់អាជ្ញាធរនេះថាជាទង្វើខុសច្បាប់និងជាការធ្វើឲ្យប្រជាពលរដ្ឋរស់នៅដោយការឈឺចាប់បាទមនុស្សគ្រប់រូបយើងតែងតែត្រូវការទីសម្រោគហើយសត្វត្រូវការសម្បុកសម្រាប់រស់នៅហើយបែរជាទៅរស់នៅអញ្ចឹងហើយមិនមានការដោះស្រាយណាមួយដែលធ្វើឲ្យគាត់អាចទទួលយកបានបែបហ្នឹងថាវាមិនសមរម្យហើយវាខុសទៅនឹងច្បាប់ទៅទៀតទោះបីថាដីហ្នឹងវាមិនទាន់ប្រកបជារឿងច្បាប់ក៏ដោយប៉ុន្តែទីសម្រោគរបស់គាត់ដែលគាត់មានប្រាប់ហ្នឹងវាគួរប្រសាទុកហើយទៅចែកគ្នាជាមុនជុំដំណឹងជាមុនដើម្បីឲ្យគាត់រៀបរយការរស់នៅគាត់សិនណានេះមករស់នៅគាត់អីគាត់អត់មានឯស្នាក់នៅទៀតវាជារឿងអនុយអធមមួយសម្រាប់ពលរដ្ឋណាលោកសឹងសានករណាសំណូមពរអាជ្ញាធរពាក់ព័ន្ធចុះស្រាវជ្រាវលើរឿងនេះនិងចាត់វិធានការផ្លូវច្បាប់លើអ្នកពាក់ព័ន្ធដែលបានដកហូតដីពីប្រជាពលរដ្ឋទាំងនោះបកគលឲ្យអ្នកមានលុយមានអំណាចដើម្បីគ្រប់គ្រងហើយបានរុះរើផ្ទះសម្បែងរបស់ប្រជាពលរដ្ឋនិងបណ្ដេញពួកគេចេញដោយបង្ខំសកម្មជនបពប្រឆាំងលោកយ៉ងត្រាមានវ័យ42ឆ្នាំមានដើមកំណើតជាខ្មែរកម្ពុជាក្រោមលោកមានសមាជិកគ្រួសារ4នាក់នៅក្នុងនោះមានកូនអាយុក្រោម17ឆ្នាំចំនួន2នាក់ផងបច្ចុប្បន្នពួកលោកស្នាក់នៅជាមួយសាច់ញាតិជាបណ្ដោះអាសន្ននៅរាជធានីភ្នំពេញហើយគ្មានប្រាក់ទិញដីធ្វើផ្ទះថ្មីនិងជួលបន្ទប់ស្នាក់នៅនោះទេលោកប្រួយបារម្ភខ្លាចកូនទាំង2នាក់មិនបានចូលសាលារៀននៅពេលខាងមុខដោយសារតែជីវភាពក្រីក្រនិងគ្មានទីជម្រកស្នាក់នៅខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងកញ្ញាជាទីមេត្រីចូលនៅនាងកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចានៅក្នុងឱកាសនេះចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងចាហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតនៅក្នុងការស្វែងរកព័ត៌មាននិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតចាស់យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងចូលរួមចំណែកជួយឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែមានប្រសិទ្ធភាពនិងជោគជ័យបន្ថែមទៀត
ចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់វិទ្យុអាស៊ីសេរីចានៅតាមបណ្ដាញសង្គម Facebook និង YouTube ចាទៅកាន់មិត្តភ័ក្តិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនជាលោកនាយកទីមេត្រីមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាប្រតិកម្មថាសេចក្តីស្នើច្បាប់របស់ក្រុមប្រឹក្សារបស់ក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកដែលចង់ដាក់ទណ្ឌកម្មមន្ត្រីកម្ពុជានោះគឺជាឧបករណ៍ភូមិសាស្ត្រនយោបាយចាការលើកឡើងបែបនេះគឺបន្ទាប់ពីសមាជិកព្រឹទ្ធសភាអាមេរិកចំនួន6រូបទើបតែបានបញ្ជូនជាផ្លូវការនៅខ្លឹមសារនៃសេចក្តីស្នើច្បាប់ស្តីពីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាឆ្នាំ2021ឬ S3052 ទៅឲ្យគណៈកម្មាធិការកិច្ចការបរទេសនៃព្រឹទ្ធសភាអាមេរិកពិនិត្យអ្នកតាមដានស្ថានភាពនយោបាយយល់ថាដើម្បីគេចផុតពីការច្បាប់ដាក់ទណ្ឌកម្មនេះរដ្ឋាភិបាលត្រូវតែស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឲ្យបានពេញលេញចាសសូមស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់លោកមួងណារ៉េតពីរដ្ឋធានី Washingtonតំណាងរដ្ឋាភិបាលកម្ពុជាចាត់ទុកសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាថាជាឧបករណ៍ដាក់សម្ពាធមិនមែនសម្រាប់ជួយកសាងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានោះទេប្រធានអង្គភាពណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងប្រាប់វិទ្យុអេស៊ីសរ៉ៃនៅថ្ងៃទី31ខែតុលាថាសេចក្តីស្នើច្បាប់របស់ក្រុមសមាជិកសភាសហរដ្ឋអាមេរិកនេះមានទិសដៅដាក់ទណ្ឌកម្មលើកម្ពុជាមិនមែនដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរនោះឡើយលោកបន្តថាសេចក្តីស្នើច្បាប់នេះមានលក្ខណៈអយុត្តិធម៌ក៏ប៉ុន្តែលោកយល់ថាវានឹងមិនមានប្រសិទ្ធភាពលើកម្ពុជានោះទេបើសិនជាច្បាប់នឹងជោគជ័យនៅក្នុងព្រឹទ្ធសភាវាផ្ញើទៅនីតិប្រតិបត្តិជាធិបតីគាត់ថាគាត់យកទៅអនុវត្តយ៉ាងដូចម្តេចអាគឺថានៅទិសដៅដាក់ឯសម្ពីតមិនមែនជាទិសដៅក្នុងការសាងមិត្តភាពឯកសាងកិច្ចសហប្រតិបត្តិការកសាងនៃការងារបរទេសរួមគ្នារវាងកម្ពុជានិងសហរដ្ឋអាមេរិកលោកផៃស៊ីផានថ្លែងទៀតថាការស្នើច្បាប់នេះគឺធ្វើឡើងដោយក្រុមសមាជិកសភាសហរដ្ឋអាមេរិកដូច្នេះមិនប្រកាសថាលោកប្រធានាធិបតីโจ Biden នឹងយល់ព្រមចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់ច្បាប់នេះនោះទេលោកបញ្ជាក់ថារដ្ឋាភិបាលកម្ពុជានឹងព្យាយាមពន្យល់អ្នកនយោបាយសហរដ្ឋអាមេរិកបន្ថែមទៀតថាច្បាប់នេះមិនបំរើផលប្រយោជន៍សហរដ្ឋអាមេរិកនោះឡើយប្រតិកម្មរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជារូបនេះកើតមានឡើងក្រោយពេលដែលក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកបានបង្ហាញសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សកម្ពុជាឆ្នាំ2021ទៅកាន់ព្រឹទ្ធសភាសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកមានដូចជាលោក Ed Markey នៃរដ្ឋ Massachusetts លោក Marco Rubio នៃរដ្ឋ Florida និងលោក Dick Durbin នៃរដ្ឋ Illinois ជាដើមបានពិនិត្យសេចក្តីស្នើច្បាប់នេះពីលើករួចមកហើយនិងបានបញ្ជូនបន្តទៅគណៈកម្មាធិការទំនាក់ទំនងកិច្ចការបរទេសនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកសេចក្តីស្នើច្បាប់នេះត្រូវឆ្លងកាត់នីតិវិធីជាច្រើនទៀតដើម្បីអាចក្លាយជាច្បាប់ជាពិសេសគឺការយល់ព្រមពីប្រធានាធិបតីសហរដ្ឋអាមេរិកក៏ប៉ុន្តែបើអាចចូលជាធរមានមែនច្បាប់នេះនឹងបើកផ្លូវឲ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើលោកហ៊ុនសែននិងមន្ត្រីជាន់ខ្ពស់នៅក្នុងជួររបបសព្វថ្ងៃព្រមទាំងមន្ត្រីយោធាឬកងសន្តិសុខដែលបានចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរនៅកម្ពុជាទណ្ឌកម្មទាំងនោះរួមមានការបង្កកទ្រព្យសម្បត្តិដែលពួកគាត់លាក់ទុកនៅសហរដ្ឋអាមេរិកនិងការហាមប្រាមមន្ត្រីទាំងនោះមិនឲ្យជាន់ទឹកដីអាមេរិកជាដើមសមាជិកសភាសហរដ្ឋអាមេរិកជាច្រើនរូបមកពីគណៈបកប្រជាធិបតេយ្យនិងគណៈបកសាធារណរដ្ឋទាំងនៅរដ្ឋសភានិងព្រឹទ្ធសភាបានគាំទ្រជាខ្លាំងនៅក្នុងការបង្កើតច្បាប់នេះពីព្រោះរបបលោកហ៊ុនសែនបានគាស់រំលើងគ្រឹះប្រជាធិបតេយ្យនៅកម្ពុជានិងបង្ក្រាបអត់ស្រាកស្រានទៅលើសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋជាពិសេសរបបនេះបានងាកទៅរកប្រទេសចិនខ្លាំងពេករហូតដល់មានការសង្ស័យអំពីលទ្ធភាពនៃកងទ័ពចិននៅកម្ពុជាដែលបង្កក្តីបារម្ភដល់បញ្ហាសន្តិសុខនៅក្នុងតំបន់ថែមទៀតផងជំនាញរឿងនេះអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់សហប្រតិបត្តិការនិងសន្តិភាពលោកវ៉ាន់ប៊ុនណាវិតម្លៃថាសហរដ្ឋអាមេរិកទំនងជាមិនរារែកនៅក្នុងការបង្កើតច្បាប់ឬក៏ដាក់ទណ្ឌកម្មដោយផ្ទាល់លើរដ្ឋាភិបាលកម្ពុជានោះទេពីព្រោះរដ្ឋាភិបាលកម្ពុជាមានទំនោរខ្លាំងទៅរកប្រទេសចិនម្យ៉ាងវិញទៀតសហរដ្ឋអាមេរិកក្រោមអាណត្តិដឹកនាំរបស់លោកប្រធានាធិបតីโจ Biden ផ្ដល់តម្លៃខ្ពស់ដល់ប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅតំបន់ Indo-Pacific ក៏ប៉ុន្តែលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបែរជាកំពុងតែដើរថយក្រោយលោកវ៉ាន់ប៊ុនណាយល់ថាច្បាប់ប្រជាធិបតេយ្យកម្ពុជានេះអាចធ្វើឲ្យមេដឹកនាំកម្ពុជាគិតគូរចំពោះការស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញ
ច្បាប់នឹងចេញមកគឺវាអាចធ្វើឲ្យតំណាក់ទងកម្ពុជាក៏ដូចជាសាររំលែងនឹងវាល្អក៏ដោយសារមេដឹកនាំកម្ពុជាបច្ចុប្បន្នគាត់ផ្ដល់តម្លៃទៅដល់ការដឹកនាំនយោបាយទៅរបាក់តែមួយអញ្ចឹងហើយវាធ្វើអាចប៉ះពាល់ឲ្យពួកគាត់ដែរដោយសារច្បាប់នឹងជាច្រើនគេសម្ដៅដាក់ទណ្ឌកម្មទៅលើបុគ្គលជាជាងមកលើប្រទេសកម្ពុជាផ្ទាល់តែម្ដងបាទទោះបីជាសេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាកំពុងតែស្ថិតនៅក្នុងនីតិវិធីក៏ដោយក៏មន្ត្រីក្រាក់ក្រាក់ឈ្មោះទុច្ចរិតនិងក្រុមហ៊ុនមួយចំនួនដែលមានរឿងអាស្រូវពុករលួយនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរបានទទួលរងទណ្ឌកម្មពីសហរដ្ឋអាមេរិកជាបណ្ដាបណ្ដារួចទៅហើយក្រុមច្បាប់ដាក់ទណ្ឌកម្មជាសកល The Global Magnitsky Act អ្នកទាំងនោះរួមមានមេកងអង្គរៈលោកហ៊ុនសែនគឺលោកហ៊ីងប៊ុនហៀងអនុប្រធានទី1គណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកគុណគីមនិងសមាជិកគ្រួសារ3នាក់ទៀតមេឈ្មោះឈើដ៏ធំនៅស្រុកខ្មែរគឺលោកទ្រីភិបនិងក្រុមហ៊ុនរបស់លោកព្រមទាំងក្រុមហ៊ុនរដ្ឋចិនឈ្មោះថា UDG ដែលកំពុងវិនិយោគនៅខេត្តកោះកុងអ្នកសិក្សាស្រាវជ្រាវផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ប៊ូណាមានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាអាចជៀសផុតពីទណ្ឌកម្មឬសម្ពាធដទៃទៀតពីសហគមន៍អន្តរជាតិបើរដ្ឋាភិបាលព្រមដោះស្រាយបញ្ហាមួយចំនួនចំណុចទាំងនោះមានជាអាចការដោះលែងអ្នកជាប់ឃុំក្រោមហេតុផលនយោបាយការបើកលំហសិទ្ធិសេរីភាពប្រជាពលរដ្ឋឲ្យបានទូលំទូលាយការចរចានិងស្រុះស្រួលគ្នាជាមួយនឹងគណៈបកប្រឆាំងព្រមទាំងរក្សាគោលនយោបាយការបរទេសអព្យាក្រឹតស្របតាមរដ្ឋធម្មនុញ្ញខ្ញុំបាទមុងណារ៉េតវិទ្យុអាស៊ីសេរីប្រធានាទីវ៉ាស៊ីនតោនលោកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាសសេចក្តីរាយការណ៍តកតងទៅនឹងវិវាទការងារនៅឯក្រុមហ៊ុន Casino Naga World ដែលអស់បន្លាយជាច្រើនខែមកហើយនេះវិញម្ដងសមាជិកសហជីពនិងបុគ្គលិកក្រុមហ៊ុន Casino Naga World ធ្វើយុទ្ធនាការលើបណ្ដាញសង្គម Facebook ដើម្បីទាមទារដំណោះស្រាយវិវាទការងារដែលមានរយៈពេល201ថ្ងៃហើយគិតត្រឹមថ្ងៃទី31ខែតុលាក្រោយពេលដែលភាគីក្រុមហ៊ុនបញ្ឈប់ពួកគេពីការងារដោយមិនអនុវត្តបានត្រឹមត្រូវតាមច្បាប់ការងារយុទ្ធនាការនេះទាមទារឲ្យភាគីក្រុមហ៊ុនមើលឃើញពីទុកលំបាករបស់បុគ្គលិកនិងទាមទារឲ្យថៃកែទទួលយកបុគ្គលិកចូលធ្វើការវិញដោយគ្មានលក្ខខណ្ឌរួមទាំងផ្តល់ប្រាក់សំណងនិងប្រាក់អត្ថប្រយោជន៍ផ្សេងៗតាមច្បាប់ការងារដែលកម្មករព្រមទទួលសំណងពីខាងក្រុមហ៊ុននាពេលកន្លងមកចាំមេដឹកនាំសហជីពលើកឡើងថាកន្លងមកកម្មករនិងសហជីពបានព្យាយាមផ្ញើសារតាមបណ្ដាញសង្គមនិងដាក់លិខិតទៅក្រសួងការងារនិងរដ្ឋមន្ត្រីក្រសួងការងារលោកអ៊ិតសំហេញនិងភាគីពាក់ព័ន្ធដទៃទៀតដែរប៉ុន្តែស្ថាប័នមានសមត្ថកិច្ចទាំងនោះមិនបានឆ្លើយតបសំណើរបស់កម្មករដែលហាក់បង្ហាញពីភាពអសកម្មនិងពង្រឹងកន្តើយទៅក្នុងការដោះស្រាយបញ្ហាដល់កម្មករនិយោជិតដែលទទួលរងអំពើអយុត្តិធម៌ប្រធានសហជីពត្រួតត្រងសិទ្ធិការងារបុគ្គលិកកម្មករខ្មែរនៃក្រុមហ៊ុន Casino Naga World កញ្ញាឈឹមស៊ីធថ្លែងថារហូតមកដល់ថ្ងៃទី31ខែតុលានេះសហជីពនិងបុគ្គលិកបានធ្វើយុទ្ធនាការបានរយៈពេល201ថ្ងៃហើយដើម្បីស្វែងរកដំណោះស្រាយពីស្ថាប័នពាក់ព័ន្ធនៅតាមបណ្ដាញសង្គម Facebook របស់សហជីពនិងបុគ្គលិកផ្ទាល់ខ្លួនដោយបានបង្ហោះសារតស៊ូមតិអមដោយវីដេអូនិងរូបថតផងដែរកញ្ញាបន្តថាយុទ្ធនាការនេះគឺពួកគាត់ចង់ផ្ញើសារទៅកាន់ក្រុមហ៊ុននិងក្រសួងការងារដោយលើកឡើងនូវបញ្ហាប្រឈមរបស់បុគ្គលិកនិងថ្នាក់ដឹកនាំសហជីពដែលទទួលរងការកេងប្រវ័ញ្ចកម្លាំងពលកម្មនិងការរំលោភបំពានច្បាប់ពីសំណាក់ក្រុមហ៊ុន Casino Naga World ជាបន្តបន្ទាប់កញ្ញាឲ្យដឹងទៀតថាចាប់តាំងពីថៃកែ Naga World បញ្ឈប់បុគ្គលិកនៅក្នុងពេលដែលមានវិបត្តិជំងឺ COVID-19 មកពួកគាត់មិនអាចស្វែងរកការងារថ្មីធ្វើបាននោះទេដោយគ្មានប្រាក់ដោះស្រាយជីវភាពសម្រាប់បង់បន្ទប់ជួលនិងបង់បំណុលធនាគារជាដើមដូច្នេះក្រុមបុគ្គលិកទាមទារឲ្យក្រុមហ៊ុនទទួលយកកម្មករនៅថ្នាក់ដឹកនាំសហជីពដែលមិនបានទទួលសំណងឲ្យចូលធ្វើការដោយដើមវិញនិងផ្ដល់ប្រាក់សំណងនិងប្រាក់អត្ថប្រយោជន៍ផ្សេងដល់បុគ្គលិកដែលបានទទួលសំណងពីក្រុមហ៊ុននាពេលកន្លងមកពីព្រោះសហជីពបានរកឃើញថាក្រុមហ៊ុនបានកេងប្រវ័ញ្ចកម្លាំងពលកម្មនិងរំលោភសិទ្ធិកម្មករការតស៊ូមតិអនឡាញគឺជាអីមួយដែលយើងចង់ធ្វើបង្ហាញអំពីការប្រឈមរបស់ពួកគាត់នៅក្នុងពេលដែលរងចាំដំណោះស្រាយយូរដល់ថ្នាក់នឹងហើយគាត់អត់មានការងារធ្វើគាត់មានប្រាក់ខែគាត់ធ្វើការនៅក្រុមហ៊ុន Naga នេះគឺយើងឃើញថាជាច្រើនឆ្នាំមកហើយពួកគាត់បានប្រាក់ខែតិចមែនទែនគាត់ត្រូវទទួលរងកេងប្រវ័ញ្ចកម្លាំងពលកម្មយូរឆ្នាំមកហើយដល់ពេលដែលរងចាំដំណោះស្រាយពីថាបានពាក់ព័ន្ធយូរដល់ថ្នាក់នេះវាធ្វើប៉ះពាល់ដល់ជីវភាពរបស់ពួកគាត់ខ្លាំងមែនទែនចាក់កញ្ញាសឹមឈឹមស៊ីថោសោកស្ដាយដែលក្រសួងការងារនិងរដ្ឋាភិបាលហាក់អសកម្មនិងប្រងើយកន្តើយចំពោះសំណើរបស់កម្មករនិយោជិតដែលធ្វើឲ្យក្រុមហ៊ុនបរទេសមួយនេះហ៊ានរំលោភសិទ្ធិរបស់កម្មករនិងសហជីពនៅកន្លែងការងារដោយបញ្ឈប់បុគ្គលិកតាមទំនើងចិត្តនាពេលកន្លងមក
កញ្ញាយល់ថាការរំលោភសិទ្ធិការងារពីសំណាក់ក្រុមហ៊ុនកាស៊ីណូនៅពេលនេះគឺធ្វើឲ្យកម្ពុជារងការរិះគន់ធ្ងន់ធ្ងរពីសហគមន៍ជាតិនិងអន្តរជាតិជាថ្មីម្ដងទៀតចាស់វិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានប្រតិបត្តិបុគ្គលិករបស់ក្រុមហ៊ុន Nagavel លោកម៉ៃងៃនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីឆ្លើយតបជាមួយរឿងនេះបានទេនៅថ្ងៃទី31ខែតុលាដោយហៅទូរស័ព្ទចូលច្រើនដងប៉ុន្តែពុំមានអ្នកទទួលកាលពីខែមេសាឆ្នាំ2021នៅក្នុងពេលដែលមានការផ្ទុះការរាលដាលជំងឺ COVID-19 ក្រុមហ៊ុន Nagavel បានបញ្ឈប់បុគ្គលិកជាង 1,300 នាក់ដែលទាំងនោះរួមមានស្ត្រីមានផ្ទៃពោះស្ត្រីទើបសម្រាលកូនអ្នកខ្លះទៀតក៏ត្រូវក្រុមហ៊ុនបញ្ឈប់ទាំងប្តីទាំងប្រពន្ធរួមទាំងថ្នាក់ដឹកនាំសហជីពផងដែរក្រុមហ៊ុន Nagavel លើកហេតុផលថាវិបត្តិជំងឺ COVID-19 ធ្វើឲ្យប៉ះពាល់ទៅដល់ប្រាក់ចំណូលរបស់ក្រុមហ៊ុនហើយកាលពីពេលថ្មីៗកន្លងទៅនេះក្រសួងការងារក៏បានកោះហៅភាគីចំនួនមកចរចារកដំណោះស្រាយចំនួន2ដងដែរក៏ប៉ុន្តែมันមានលទ្ធផលនោះទេដោយសារតែតំណាងភាគីក្រុមហ៊ុនមិនព្រមទទួលយកសំណើរបស់សហជីពបន្ទាប់មកក្រសួងបានបញ្ជូនសំណុំរឿងនេះទៅក្រុមប្រឹក្សាអាជ្ញាកណ្ដាលហើយស្ថាប័នដោះស្រាយវិវាទការងារមួយនេះបដិសេធពិចារណាការទាមទាររបស់ភាគីកម្មករនិយោជិតកាលពីថ្ងៃទី10ខែកញ្ញាដោយរញករណីនេះឲ្យត្រឡប់ទៅអធិការកិច្ចការងារនៃក្រសួងការងារដោះស្រាយឡើងវិញទោះជាយ៉ាងណាសហជីពបញ្ជាក់ថារហូតមកដល់ពេលនេះគឺអធិការកិច្ចការងារនិងរដ្ឋមន្ត្រីក្រសួងការងារនៅមិនទាន់ឆ្លើយតបជុំវិញរឿងនេះនៅឡើយទេចាស់ជុំវិញរឿងនេះដែរប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧទេផលីនមានប្រសាសន៍ថាការបញ្ឈប់បុគ្គលិកជាសមាជិកសហជីពនិងមេដឹកនាំសហជីពគឺជាការរើសអើងនិងមិនចង់ឲ្យមានវត្តមានសហជីពនៅក្នុងក្រុមហ៊ុននេះតទៅទៀតដែលតែងតែសហជីពទាំងនោះគឺជាអ្នកដែលតែងតែការពារសិទ្ធិនិងការពារផលប្រយោជន៍ស្របច្បាប់របស់កម្មករនិយោជិតអ្នកស្រីមើលឃើញថាការសម្រេចចិត្តរបស់ក្រុមប្រឹក្សាអាជ្ញាកណ្ដាលហាក់ធ្វើឡើងមិនច្បាស់លាស់និងមិនអាចទទួលយកបានឡើយអ្នកស្រីយល់ថាដំណោះស្រាយជុំវិញរឿងនេះគឺអាស្រ័យទៅលើឆន្ទៈរបស់ក្រុមហ៊ុន Nagavel នោះឯងតាមតាមសកម្មភាពជំរុញឲ្យមានលក្ខខណ្ឌការងារជំរុញមានការផ្តល់ប្រាក់ឈ្នួលកើនឡើងជំរុញមានការផ្តល់អត្ថប្រយោជន៍ផ្សេងៗដល់កម្មករនិយោជិតបើសិនជាគេលុបបំបាត់នៅសកម្មភាពនៅក្នុងក្រុមហ៊ុន Naga នោះគឺថ្ងៃក្រោយកម្មករនិយោជិតលែងរូបភាពជាកម្មករទៀតហើយទីសកលមានថាគេដាក់លក្ខខណ្ឌបែបណាគឺយើងត្រូវតែធ្វើតាមគេបើធ្វើមិនតាមគេទេគេមានសិទ្ធិនៅក្នុងការបិទឈប់កម្មករនិយោជិតភ្លាមៗហើយយើងមើលឃើញថាតកែ Naga គឺអត់អញ្ញើតទៅក្នុងការបំពេញច្បាប់ទេជាក្រុមហ៊ុន Casino Nagavel ដែលធ្លាប់ជាប់ឈ្មោះមិនល្អនៅក្នុងបញ្ជីក្រុមហ៊ុនរំលោភសិទ្ធិការងារអះអាងថាខ្លួនមានបញ្ហាលំបាកផ្នែកហិរញ្ញវត្ថុទើបឈានទៅដល់ការបញ្ឈប់បុគ្គលិកជាង 1,300 នាក់ឬជិត 20% នៃបុគ្គលិកក្រុមហ៊ុនបែបនេះផ្ទុយពីការអះអាងនេះខាងសហជីពឲ្យដឹងថាក្រុមហ៊ុន Nagavel នៅតែអាចរកប្រាក់ចំណូលបានជាង900លានដុល្លារហើយចំណេញបានជាង100លានដុល្លារនៅក្នុងឆ្នាំ2020កន្លងទៅនិងកំពុងចំណាយលុយសាងសង់ Nagavel ទី3បន្ថែមទៀតនៅពេលដែលប្រទេសកម្ពុជាកំពុងតែជួបវិបត្តិជំងឺ COVID-19 នេះសហជីពបានដឹងថាមានបុគ្គលិកជិត400នាក់នៅក្នុងចំណោម 1,300 នាក់នោះមិនព្រមទទួលយកសំណងពីក្រុមហ៊ុនឡើយដោយសារតែការទូទាត់សំណងនោះគឺមិនត្រឹមត្រូវតាមច្បាប់ការងារសហជីពបញ្ជាក់ថាភាគីក្រុមហ៊ុនមិនបានយកប្រាក់ឈ្នួលបច្ចុប្បន្នមកគិតឲ្យបុគ្គលិកនោះទេតែបែរជាយកប្រាក់ឈ្នួលកាលពី10ឆ្នាំមុនមកទូទាត់ដោយបូកបញ្ចូលនឹងប្រាក់អត្ថប្រយោជន៍មួយចំនួនទៀតសហជីពអះអាងថាពួកគាត់បានព្យាយាមស្វែងរកដំណោះស្រាយដើម្បីបញ្ជាបញ្ហាប្រឈមមុខដាក់គ្នាគ្រប់នីតិវិធីអស់ហើយប៉ុន្តែភាគីពាក់ព័ន្ធនៅតែមិនបានផ្ដល់ដំណោះស្រាយដដែលពួកគាត់សង្កត់ធ្ងន់ថាសហជីពនិងកម្មករបានប្រជុំសម្រេចរួចហើយនឹងធ្វើកតកម្មនាពេលខាងមុខនេះប្រសិនបើស្ថាប័នពាក់ព័ន្ធនៅតែមិនផ្ដល់ដំណោះស្រាយឬក៏ផ្ដល់យុត្តិធម៌ទៅឲ្យពួកគាត ចូលនៅនាងកញ្ញាប្រិមិត្តជាទីមេត្រីចាងងាកមកព័ត៌មានតកតនឹងជនជាតិចិនឯនេះវិញចាស់ជនជាតិចិនកំពុងតែប្រើប្រាស់ទឹកដីកម្ពុជានិងពលរដ្ឋខ្មែរធ្វើការងារឆបោកតាមប្រព័ន្ធអនឡាញបុគ្គលិកដែលធ្លាប់ធ្វើការឲ្យក្រុមហ៊ុនចិនមួយចំនួនឲ្យដឹងថាការងារអនឡាញខុសច្បាប់នោះគឺប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមដើម្បីឆបោកយកលុយទ្រង់ទ្រាយធំពីជនបរទេសឬពីមនុស្សគ្រប់ប្រភេទ
ន្ត្រីសង្គមស៊ីវិលជំនួយរដ្ឋាភិបាលពិនិត្យនិងដោះស្រាយករណីឆបោករបស់ក្រុមអង្គការជនបច្ចេកវិទ្យាទាំងនេះដោយមើងម៉ាត់ព្រោះសកម្មភាពខុសច្បាប់ទាំងនេះនឹងនាំឲ្យមានផលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រទេសជាតិចាលោកនាងបានស្ដាប់សេចក្តីរាយការណ៍ពិស្ដារនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះលោកនាងជាកញ្ញាជាទីមេត្រីចាអ្នកភូមិចែងម៉ៃនៅឯជារាជធានីភ្នំពេញស្ថិតនៅក្នុងឃុំសំរោងក្រោមខណ្ឌពោធិ៍សែនជ័យអំពាវនាវរកយុត្តិធម៌ជុំវិញការបាត់បង់ផ្ទះសម្បែងដោយសារតែគម្រោងអភិវឌ្ឍផ្លូវរថភ្លើងល្បឿនលឿនពីក្រុងភ្នំពេញទៅក្រុងព្រះសីហនុចាពួកគាត់ថាការអភិវឌ្ឍនេះធ្វើឡើងនៅលើគំនរទុកនិងទឹកភ្នែករបស់ពលរដ្ឋពីព្រោះពួកគាត់ត្រូវបាត់បង់ជំរកស្នាក់នៅនិងមុខរបរចិញ្ចឹមជីវិតប្រចាំថ្ងៃចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេចក្ដីបណ្ឌិតអំពីរឿងនេះអ្នកភូមិមួយចំនួនបានផុសបង្ហាញរូបភាពលើបណ្ដាញសង្គម Facebook អំពីសកម្មភាពឈូសបំផ្លាញផ្ទះពួកគាត់ដោយពាក្យសរសេរសកថា RIP ជាការកាន់ទុកចំពោះការបាត់បង់ផ្ទះសម្បែងពួកគាត់និងការប្រឈមនឹងអត់ទីជំរកស្នាក់នៅអ្នកភូមិដដែលឲ្យដឹងថាមកទល់នឹងពេលនេះពួកគាត់ជាង100គ្រួសារនៅតែមិនទាន់ទទួលបានសំណងពីការឈូសបំផ្លាញផ្ទះពួកគាត់នោះនៅឡើយទេពួកគាត់ឲ្យដឹងទៀតថាការឈូសឆាយផ្ទះពួកគាត់នេះធ្វើឡើងដោយតក់ក្រហល់គ្មានការប្រជុំពិភាក្សាឲ្យដឹងមុនអំពីផែនការឈូសឆាយយកដីទៅអភិវឌ្ឍអ្វីមួយហើយក៏ពុំមានការសួរយោបល់អ្នកភូមិថាយល់ព្រមឬមិនយល់ព្រមនោះទេលុះក្រោយមានការឈូសឆាយទើបអាជ្ញាធរក៏ហៅពួកគាត់ឲ្យទៅចរចាអំពីគោលនយោបាយផ្ដល់សំណងផលប៉ះពាល់ក៏ប៉ុន្តែពួកគាត់ថាសំណងនោះផ្ដល់ឲ្យមិនសមរម្យដែលមិនអាចឲ្យពួកគាត់ទទួលយកបានឡើយពួកគាត់ក៏បានឲ្យដឹងដែរថាតំណាងក្រុមចរចារបស់អាជ្ញាធរនិងម្ចាស់គម្រោងសម្រេចផ្ដល់សំណងជូនម្ចាស់ផ្ទះក្នុង1ម៉ែត្រការ៉េ$350ក៏ប៉ុន្តែពួកគាត់សូមដំឡើងថ្លៃជាងនេះបន្ថែមទៀតដើម្បីឲ្យសមរម្យតាមតម្លៃទីផ្សារនឹងអាចឲ្យពួកគាត់មានលទ្ធភាពទៅរកទិញដីនិងផ្ទះនៅកន្លែងផ្សេងបានផងអ្នកភូមិចែងម៉ែងលោកស្រីនុតម៉ារីប្រាប់បទសុខអសីសរីកាលពីយប់ថ្ងៃទី31តុលាម្សិលមិញថាផ្ទះម្ដាយគាត់សង់ពីថ្មទំហំ18គុណនឹង16ម៉ែត្រកម្ពស់2ជាន់ត្រូវអាជ្ញាធរនិងក្រុមហ៊ុនប្រើគ្រឿងចាក់ឈូសបំផ្លាញចោលទាំងស្រុងចំណែកម្ចាស់ផ្ទះបានត្រឹមតែអង្គុយយំសោកស្ដាយផ្ទះដែលធ្លាប់រស់នៅសុខសាន្តនិងជាកន្លែងរកស៊ីចិញ្ចឹមជីវិតជាង10ឆ្នាំមកហើយនោះលោកស្រីក៏បានអះអាងដោយអ្នកភូមិដទៃទៀតដែរថាការឈូសឆាយនេះអាជ្ញាធរមិនបានជូនដំណឹងឬហៅទៅចរចាអំពីសំណងផលប៉ះពាល់ជាមុននោះឡើយខ្ញុំជាប្រជាពលរដ្ឋធម្មតាមិនមានអ្វីទៅតតាំងជាមួយអីគេទេសូមតាមយុត្តិធម៌សូមឲ្យរដ្ឋរាជរដ្ឋាភិបាលគាត់ស្វែងរកយុត្តិធម៌ឲ្យពួកអ្នកខ្ញុំតែមិនធម្មតាទទួលសំណងហើយពួកខ្ញុំទាំងអស់គ្នាក៏មិនបានទៀងទាលើសលុបអីដែរខ្ញុំតាមតែសំឡងសំរុំពួកខ្ញុំរាល់ថ្ងៃនេះរស់នៅផ្ទះហ្នឹងគឺប្រកបមុខរបរទីទួចនៅមុខផ្ទះពួកដូចថាផ្ទះពួកនេះនៅនៅជួមុខហ្នឹងពួកខ្ញុំជាប់ផ្លូវធំចាតែអ្វីដែលខ្ញុំស្នើសុំគាត់ចង់សុំឲ្យគាត់ហ្នឹងពិចារណាម្ដងទៀតសិក្សាម្ដងទៀតហើយសូមតែសំឡងដែលសំរុំពួកខ្ញុំមិនបានទៀងទាលើសលុបអីទេដើម្បីក្រុមនាងខ្ញុំទាំងអស់ហ្នឹងយកសំឡងតែទទួលបានហ្នឹងគឺស្វែងរកទីតាំងថ្មីដែលអាចប្រកបមុខរបរបានលើធម្មតាដូចនៅកន្លែងចាស់ប៉ុណ្ណឹងទេលោកពូអាស៊ីស្រីនៅពុំតាន់អាចតតងអាញាធររាជធានីព្រំពេញដើម្បីសុំការពន្យល់អំពីបញ្ហានេះបានទេកាលពីថ្ងៃទី31ខែតុលាក៏ប៉ុន្តែអ្នកនាំពាក្យរដ្ឋបាលរាជធានីព្រំពេញលោកមេតមានភក្តីធ្លាប់ប្រាប់សារព័ត៌មានក្នុងស្រុកថាវិធានការរបស់អាញាធរក្រុងគឺធ្វើឡើងជាជំរើសចុងក្រោយដើម្បីពន្យល់ការអភិវឌ្ឍនិងដើម្បីផលប្រយោជន៍សេដ្ឋកិច្ចរួមរបស់ប្រជាពលរដ្ឋបន្ទាប់ពីអាជ្ញាធរពាក់ព័ន្ធបានខិតខំសម្របសម្រួលជាមួយនឹងប្រជាពលរដ្ឋទាំងនោះអស់រយៈពេលច្រើនខែមកហើយអ្នកភូមិចែងម៉ៃម្នាក់ទៀតបានឲ្យដឹងតាមបណ្ដាញសង្គម Facebook ឈ្មោះគង់សៃរតថាគាត់ខ្សែតអនិច្ចាចំពោះពុកម៉ែបងប្អូនរបស់គាត់និងអ្នកភូមិដទៃទៀតដែលត្រូវគេវាយផ្ទះចោលកាលប្រយុទ្ធថ្ងៃទី27ខែតុលាដែលធ្វើឲ្យអ្នកខ្លះគ្មានទីជម្រកស្នាក់នៅហើយត្រូវដេកហាលភ្លៀងស្រីរតសរសេរបន្តថាឲ្យស្គាល់ថាស្រុកខ្មែរគ្មានច្បាប់អីទេអ្នកកាន់ច្បាប់ដូចជាចោលប្លន់តើឲ្យប្រជាជនរំពឹងលើអ្វីទៀតម្ចាស់ករណី Facebook ដដាលបានសរសេររៀបរាប់ទៀតថាផ្ទះបងប្អូនគាត់បួនល្វែងជាប់គ្នាដោយសារគម្រោងផ្លូវល្បឿនលឿនភ្នំពេញកំពង់សោមត្រូវគេឈូសដាច់ទាំងផ្ទះទាំងដីគ្មានសល់អីទេអ្នកភូមិរូបនេះបន្តថាពួកគាត់មិនបានប្រឆាំងនឹងការអភិវឌ្ឍអ្វីនោះទេ
តែពួកគាត់ចង់បានតម្លៃសំណងមួយដែលអាចចេញទៅមានលុយទិញដីនិងធ្វើផ្ទះស្នាក់នៅឡើងវិញបានតែអ្វីៗវាបានដើរហួសពីការគិតដោយខាងអ្នកដោះស្រាយដាក់តម្លៃទាបខ្លាំងពេកมันអាចឲ្យពួកគាត់ទទួលយកបានតែទោះយ៉ាងណាលុយសំណងមិនទាន់បានផងចំណាយផ្ទះសម្បែងបានរលីងបាត់អស់ហើយពួកគាត់ថាម្នាក់ប្រឹងណាស់ស្ទើរតែពាក់កណ្ដាលជីវិតទៅហើយទំរាំសន្សំលុយធ្វើផ្ទះស្នាក់នៅបានគឺត្រូវជំពាក់បំណុលធនាគារតែទីបញ្ចប់អីវ៉ាន់ពេញផ្ទះឬមិនទាន់កប់ខ្ទេចក្នុងកំណោថ្មផ្ទះដួលរលំសល់តែខោអាវមួយសម្រាប់ជាប់ខ្លួនលុយក៏អស់គាត់ថានៅមានរឿងអយុត្តិធម៌ជាច្រើនទៀតដែលសរសេរមិនអស់ទេនៅពេលនេះចុងបញ្ចប់នៃសំណេរនោះគាត់ថាពួកអស់លោកប្រើយុទ្ធសាស្ត្រឈ្នះបានជោគជ័យវាផ្ទះពួកខ្ញុំឲ្យពួកខ្ញុំតល់ច្រកពុកម៉ែចាស់អត់មានកន្លែងស្នាក់នៅយប់មិនចេញទេវាក្រំគ្រាក្នុងចិត្តអស់ហើយសង្ឃឹមថាមានអ្នកចិត្តបុណ្យជួយដោះស្រាយឲ្យពួកខ្ញុំបានសំណងខ្ពស់ជាងនេះផងទៅចុះរដ្ឋាភិបាលបានចាប់ផ្ដើមគម្រោងសាងសង់ផ្លូវល្បឿនលឿនតភ្ជាប់ពីរាជធានីភ្នំពេញទៅកាន់ខេត្តព្រះសីហនុមានប្រវែង190គីឡូម៉ែត្រដោយចាប់ផ្ដើមតាំងពីខែមីនាឆ្នាំ2019ដោយគម្រោងត្រូវចំណាយពេល4ឆ្នាំនិងថវិកាកម្ចីពីក្រុមហ៊ុនចិនប្រមាណ2000លានដុល្លារអាមេរិកខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនលោកនាងកញ្ញាជាទីមេត្រីចាលោកនាងអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈវិទ្យុរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនាងជាទីមិត្តរីសេចក្តីរីការតាក់ទងនឹងស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅមុនពេលដែលកម្ពុជាធ្វើជាប្រធានបដូវេនអាស៊ានវិញចាស់សង្គមស៊ីវិលនិងសាច់ញាតិរបស់សកម្មជនជាប់ឃុំឃាំងជំរុញរដ្ឋាភិបាលគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនិងអន្តរាគមន៍ដោះលែងសកម្មជនអ្នកនយោបាយទាំងអស់ដើម្បីស្ដារមុខមាត់កម្ពុជានៅក្នុងឋានៈជាប្រធានបដូវេនអាស៊ានចាត់តែតំណាងរដ្ឋាភិបាលបដិសេធនឹងអះអាងថាកិច្ចការអាស៊ានមិនពាក់ព័ន្ធជាមួយនឹងការងារតុលាការនោះទេចាត់តទៅនឹងសេចក្តីរាយការណ៍នេះចានេះខ្ញុំនឹងមានសម្ភារផ្ទាល់មួយជាមួយនឹងអ្នកធ្វើការផ្នែកសិទ្ធិមនុស្សនៅកម្ពុជាថាតើពួកគាត់មើលឃើញយ៉ាងម៉េចតើមានសារៈសំខាន់យ៉ាងម៉េចដើម្បីបានជាទីមទីឲ្យមានការដោះលែងអ្នកដែលជាប់ឃុំនៅមុនពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅក្នុងឆ្នាំ2022ខាងមុខចាសសូមលោកនាងកុំភ្លេចរងចាំតាមដានបទសម្ភារនេះនៅពេលបន្តិចទៀតនេះចាប៉ុន្តែនៅពេលនេះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានឡើងវិញបន្តិចចាដែលលោកនិយាយអំពីការស្នើសុំរបស់ក្រុមអង្គការសង្គមស៊ីវិលនេះចាអ្នកខ្លំមើលយល់ថាការបន្តរំលោភសិទ្ធិមនុស្សការមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យនិងការបន្តឃុំឃាំងអ្នកនយោបាយសកម្មជនសង្គមសកម្មជនបរិស្ថានសកម្មជនដីធ្លីគ្រូបង្រៀនសហជីពនិងអ្នករិះគន់ទាំងឡាយនឹងធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជាក្នុងឋានៈជាប្រធានអាស៊ានឆ្នាំ2022ប្រធានអង្គការសម្ព័ន្ធភាពការងារសិទ្ធិមនុស្សកម្ពុជាហើយកាត់ថាច្រាក់លោករស់សុថាយល់ថាប្រសិនបើរដ្ឋាភិបាលអាចកែលម្អស្ថានភាពរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យហើយអន្តរាគមន៍ឲ្យដោះលែងសកម្មជននិងអ្នកនយោបាយគឺជាការបង្កើនកិត្តិយសនិងមុខមាត់របស់រដ្ឋាភិបាលក្នុងឋានៈជាប្រធានអាស៊ានសង្គមស៊ីវិលរូបនេះជឿជាក់ថាការបន្តឃុំខ្លួនសកម្មជនទាំងអស់នឹងមិនអាចផ្ដល់ប្រយោជន៍អ្វីដល់រដ្ឋាភិបាលនោះទេតែផ្ទុយទៅវិញការធ្វើបែបនេះបណ្ដាលឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលទៅវិញទេឥឡូវឃើញថាសកម្មជនមួយមុនទៅបានដោះលែងណាបាទអាហ្នឹងគឺថារដ្ឋាភិបាលលោកគួរទៅពន្លឿនណាការដោះលែងសកម្មជនផ្សេងទៀតលោករងពន្លឿនអញ្ចឹងការជំរុញនេះធ្វើឡើងក្នុងពេលដែលកម្ពុជាកំពុងចាប់ផ្ដើមធ្វើជាប្រធានអាស៊ានឆ្នាំ2022បន្ទាប់ពីប្រទេសប្រ៊ុយណេលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានអួតដែរថាលោកគឺជាមេដឹកនាំម្នាក់ដែលបានកាន់នយោអាស៊ានរហូតដល់3ដងទន្ទឹមនឹងអំណាចនេះលោករងការរិះគន់ពីពលរដ្ឋសហគមន៍អន្តរជាតិនិងក្រុមអ្នកជំនាញផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិថារបបរបស់លោកបានបង្ក្រាបនិងចាប់ខ្លួនសកម្មជនជាច្រើនដើម្បីបំបិទសម្លេងរិះគន់ប៉ុន្តែមន្ត្រីរដ្ឋាភិបាលហៅការទាមទារឲ្យដោះលែងសកម្មជនការគោរពសិទ្ធិមនុស្សនិងដើម្បីស្ដារមុខមាត់កម្ពុជាក្នុងនាមជាប្រធានអាស៊ាននេះថាជាចេតនានយោបាយ
ទោះបីជាមានរបាយការណ៍របស់អ្នករាយការណ៍សិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបង្ហាញថារដ្ឋាភិបាលកម្ពុជាកំពុងរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរយ៉ាងណាក៏ដោយចុះក៏អ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមិនទទួលស្គាល់ថាកម្ពុជាកំពុងបាក់មុខមាត់ដោយសារតែការរំលោភសិទ្ធិមនុស្សប្រជាធិបតេយ្យនិងការចាប់ឃុំខ្លួនសកម្មជននោះទេលោកផៃស៊ីផានបញ្ជាក់ថារដ្ឋាភិបាលមានគោលការណ៍អន្តរាគមន៍ឲ្យដោះលែងអ្នកជាប់ឃុំណាទេហើយកិច្ចការអាស៊ានគឺជានយោបាយអន្តរជាតិដែលមិនពាក់ព័ន្ធជាមួយនឹងប្រព័ន្ធតុលាការកម្ពុជានោះទេប៉ុន្តែសាច់ញាតិរបស់សកម្មជនជាប់ឃុំវិញយល់ថារដ្ឋាភិបាលមិនគួរបន្តឃុំខ្លួនយុវជនតែគ្រាន់តែពួកគេបានប្រើប្រាស់សិទ្ធិសម្ដែងមតិនិងការចូលរួមការពារបរិស្ថានឬសកម្មភាពសង្គមនោះទេម្ដាយរបស់សកម្មជនបរិស្ថានដែលកំពុងជាប់ឃុំគឺយុវជនលីចន្ទរាវុធជំរុញទៅរដ្ឋាភិបាលនិងតុលាការឆ្លៀតឱកាសខ្លាយជាប្រធានអាស៊ាននេះដោះលែងយុវជនទាំងអស់ឲ្យបានមករៀនសូត្រវិញលោកស្រីក៏ជឿជាក់ថាការបន្តឃុំខ្លួនយុវជនបរិស្ថានអាចជាអត្តពលមិនល្អដល់រដ្ឋាភិបាលក្នុងឋានៈជាប្រធានអាស៊ានដែរអញ្ចឹងបើសិនជាថារដ្ឋាភិបាលដោះលែងវាជាកិត្តិយសមួយរបស់ប្រទេសយើងដែរដែលយើងអាចបានធ្វើឲ្យប៉ះពាល់លើសកម្មជនដែរផ្ដល់ផលប្រយោជន៍ដល់សង្គមរបបក្រុងភ្នំពេញបានចាប់ពលរដ្ឋដែលប្រើប្រាស់សិទ្ធិជាមូលដ្ឋានរបស់ខ្លួនដាក់ឃុំក្នុងពន្ធនាគារជិត90នាក់ហើយចាប់តាំងពីឆ្នាំ2020មកពីច្រើននៃអ្នកទាំងនោះរងបទចោទថាញុះញង់ចូលរួមគំនិតក្បត់ជេរប្រមាថរដ្ឋាភិបាលប្រមាថព្រះមហាក្សត្រជាដើមប៉ុន្តែអ្នកខ្លាំមើលអាងថាការចាប់ខ្លួននោះមិនមែនជាការអនុវត្តច្បាប់នោះទេតែជាការបង្ក្រាបយ៉ាងធ្ងន់ធ្ងរលើសំឡេងរិះគន់ដើម្បីរក្សាអំណាចបែបផ្ដាច់ការខ្ញុំបានជាជំនាញវិទ្យុស៊ីសេរីពីរដ្ឋធានី Washington ចលនានេះកញ្ញាជាទីមេត្រីចាតតទៅនៅរឿងនេះចាយើងបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ទៅលោករស់សិដ្ឋាចាដែលលោកជាប្រធានអង្គការសម្ព័ន្ធនិភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់ថាច្រាក់ចាលោកនឹងយកចូលមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់វិទ្យុ RZ សេរីនៅយប់នេះចាតតទៅនឹងសារៈសំខាន់អ្វីខ្លះចំពោះការស្នើសុំឲ្យមានការដោះលែងសកម្មជននយោបាយសកម្មជនសង្គមអ្នកការពារសិទ្ធិមនុស្សដែលកំពុងតែជាប់ឃុំនៅមុនពេលដែលកម្ពុជាធ្វើជាប្រធានប្រដូវវេនរបស់អាស៊ាននៅក្នុងឆ្នាំ2022ខាងមុខនេះចាឥឡូវបានឃើញលោកសថាហើយចាជំរាបសួរលោករស់សថាចាបាទជំរាបសួរបាទចាអរគុណច្រើនលោកសថាដែលបានរងចាំដោយសារតែមានបញ្ហាបច្ចេកទេសយើងពិបាកតាកតងលោកនៅព្រឹកនេះទើបឲ្យលោកចូលមកនៅចុងម៉ោងនេះចាលោកសថាតើមានសារៈសំខាន់យ៉ាងណាតើហេតុអ្វីបានជាកម្ពុជានឹងត្រូវតែមានការដោះលែងឬក៏ធ្វើឲ្យមានសេរីភាពទៅដល់អ្នកដែលជាអ្នកការពារសិទ្ធិមនុស្សអ្នកការពារធនធានធម្មជាតិនិងសកម្មជននយោបាយដែលកំពុងជាប់ឃុំនឹងចា៎បាទឃើញថាដោយស្ថានភាពនយោបាយក្នុងប្រទេសក៏ដូចជាអាស៊ាននិងក្នុងសកលលោកពាក់ព័ន្ធនឹងសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះគឺវាស្របពេលគ្នាបាទស្របពេលគ្នាដែលប្រជាជាតិខ្មែរយើងប្រទេសនៅក្នុងតំបន់និងមិត្តយើងគឺតាសហគមន៍អន្តរជាតិទាំងអង្គការសន្តិជាតិបាទបានពិនិត្យឃើញនៃការឆ្លាក់ដុនដាបប្រទេសនោះគឺប្រជាធិបតេយ្យទី1បាទទី2គឺថាយើងនៅក្នុងសមាគមអាស៊ាននេះគឺយើងផ្ដោតទៅលើគោលនយោបាយសន្តិភាពនៃខាងនយោបាយសន្តិសុខឬសេដ្ឋកិច្ចនិងវប្បធម៌ហើយឃើញថាទាំងជាជនកម្ពុជាក៏ដូចជាសហគមន៍អន្តរជាតិសេពតិមហាអំណាចនិងសេពតិនោះគឺសមាជិកអធិលេខីនៃទីប្រឹក្សាសន្តិភាពក្នុងប៉ារីសនិងអង្គការសន្តិជាតិហើយបើសិនជាយើងនិយាយជាលក្ខណៈដៃគូអន្តរជាតិគឺថាមាន EU ជាដើមគឺថាបានពិនិត្យឃើញថាស្ថានភាពសិទ្ធិមនុស្សរបស់យើងមានការបណ្ដាបបាទហើយបណ្ដាបនេះគឺថាធ្វើឲ្យវាមានប៉ះពាល់មុខមាត់ណារដ្ឋាភិបាលគាត់ដឹងថាការប៉ះពាល់នឹងគឺប៉ះពាល់ក្នុងប្រទេសជាតិខ្លួនឯងក្នុងសង្គមអាស៊ានក៏ដូចជាអន្តរជាតិដែរបាទហើយអញ្ចឹងគឺការពាក់ព័ន្ធនឹងការចាប់ខ្លួនរបស់សកម្មជនបរិស្ថាននិងសិទ្ធិមនុស្សក្នុងនយោបាយមួយចំនួនហ្នឹងក៏សិតតែធ្វើឡើងដោយថាមិនទាន់បានស្អាតស្អំនៅឡើយទេគឺថាដូចជាយើងបានស្ដាប់របាយការណ៍គឺឃើញថាការចាប់ខ្លួនការដាក់ពន្ធនាគារទាំងនោះសិតតែគេហៅថាការចោទពីរឿងបញ្ហាការធ្វើឲ្យប៉ះពាល់សន្តិសុខសង្គមហើយมันមានការបែងចែកឬក៏ធ្វើសេចក្តីថ្លែងការណ៍ឲ្យច្បាស់លាស់ថាតើករណីនោះវាប៉ះពាល់យ៉ាងម៉េចផ្នែកខាងសន្តិសុខឬក៏អង្គកម្មអីអីឃើញថាការចោទនេះហាក់បីដូចជាមើលទៅឃើញថាដូចជាប្រើគោលនយោបាយច្រើនជាងលក្ខណៈនយោបាយលក្ខណៈអញ្ញាច្រើនជាងគេថាលក្ខណៈ
ច្បាប់ដែលពាក់ព័ន្ធទៅលើការប្រព្រឹត្តខុសរបស់ប្រជាពលរដ្ឋបើហើយបញ្ហាសិទ្ធិមនុស្សនឹងការចាប់ខ្លួននេះវាបានទូងស្គាល់ឲ្យជាតិយើងទាំងមូលក៏ដូចជាពិភពលោកបានលឺហើយនាំទាំងក្លិនមិនល្អទៅទៀតបើហើយយើងឈរនៅក្នុងប្រទេសអាស៊ានគឺថាមានប្រទេសមួយចំនួនដែលជាប្រទេសដែលល្អដែលអនុវត្តបានគេហៅថាមានការអនុវត្តល្អការគោរពសិទ្ធិនឹងជាទៅតែល្អល្អ ដោយជានៅប្រទេសសិង្ហបុរីឥណ្ឌូនេស៊ីម៉ាឡេស៊ីជាដើមហើយដែលយើងគឺថាមានគោលនយោបាយគឺប្រជាធិបតេយ្យសេរីពហុបកណេះការគោរពសិទ្ធិមនុស្សដែលយើងបានចុះកតិកាស្អីគេថាចុះរ៉ាទីហ្វាយសេចក្តីច្បាប់ជាមួយអង្គការសន្តិភាពទទួលស្គាល់ដែលមានការចែងនៅក្នុងរដ្ឋធម្មនុញ្ញចម្ពោះ3ទៀតតែទទួលស្គាល់សិទ្ធិគ្រប់យ៉ាងទាំងអស់បាទសិទ្ធិជាមូលដ្ឋាន និងសិទ្ធិទាំងឡាយនិយាយសិទ្ធិនយោបាយបាទទាំងអស់នេះគឺថាមានការទទួលស្គាល់យ៉ាងពេញលេញព្រមទាំងទទួលស្គាល់សិទ្ធិដែលបានចែងនៅក្នុងរដ្ឋធម្មនុញ្ញរបស់អង្គការសហជាតិកតិកាសញ្ញាអនុសញ្ញាជាដើមដែលថាយើងបានថាអនុវត្តគឺថាបញ្ញាអនុវត្តទៅតាមស្តង់ដារកម្រិតខ្ពស់មួយដែលជាការចង់បានក្នុងការអនុវត្តរបស់អន្តរជាតិតែកន្លែងមកមើលធ្វើការអនុវត្តជាក់ស្ដែងរបស់យើងវាមានខ្លាំងមិនល្អច្រើន ហើយដែលសហជាតិខ្មែរយើងទៅស្គមសិវិលបញ្ញវន្តទាំងនានានយោបាយមួយចំនួនគណៈបកហើយនិងសហគមន៍អន្តរជាតិតាមការសិទ្ធិបានលើកបញ្ហាដែលខ្លាំងហ្នឹងហើយយើងត្រូវជួបមួយគេសិទ្ធិជាអ្នកមុខមាត់សិទ្ធិជាប្រទេសស៊ីវិល័យឬសិង្ហបុរីហើយខ្មែរយើងធ្លាប់មានមុខមាត់គង់ពោះណាកាលពីសម័យតាយើងគឺថាប្រទេសកម្ពុជាជាប្រទេសដែលឈានមុខគេក្នុងការអភិវឌ្ឍលើសិង្ហបុរីទៅទៀតមកហើយ ស្ថានភាពដែលយើងមាននឹងកិត្តិយសនៅពេលនេះវាអាចកាត់ថយដោយស្ថានភាពជាក់ស្ដែងនៃការដឹកនាំអនុវត្តរបស់យើងព្រោះហើយចាំបាច់ណាស់យើងត្រូវទោះបីថាមានការប្រជុំអាស៊ានក៏វាជាការចាំបាច់ដើម្បីធ្វើការកែលម្អដែរបាទចា៎លោករស់សថាកន្លែងនេះមានចម្ងល់ទៀតហើយនៅពេលដែល លោកលើកឡើងថាមានក្លិនមិនល្អមានការធ្វើឲ្យប៉ះពាល់ដល់មុខមាត់កម្ពុជានៅលើឆាកអន្តរជាតិនៅក្នុងចំណោមមេដឹកនាំប្រទេសផ្សេងៗទៀតនៅក្នុងពេលដែលគេមកចូលរួមកិច្ចប្រជុំអាស៊ាននឹងគឺធ្វើឲ្យប៉ះពាល់មុខមាត់កម្ពុជាប៉ុន្តែហេតុម៉េចបានជាសហគមន៍អន្តរជាតិនឹងមិនមើលមកជ្រុងទៀតទៅនៅពេលរដ្ឋាភិបាលនឹងបានលើកឡើងហើយថានេះគឺជាការងាររបស់តុលាការគឺជាការអនុវត្តច្បាប់មិនក៏មិនមើលថាកម្ពុជាកំពុងតែអនុវត្តច្ប
ច្បាប់នឹងខ្ញុំទទួលស្គាល់ហើយបញ្ហាច្បាប់ប៉ុន្តែយើងមានច្បាប់ប៉ុន្តែយើងខ្វះធម្មនុញ្ញតែយើងស្រុកខ្មែរយើងប្រកែកថាយើងនិយាយតាមត្រង់យើងប្រកែកធ្វើអ្វីៗថាស្របច្បាប់ទាំងអស់ការបោះឆ្នោតក៏ស្របច្បាប់ការកាន់តួនាទីសភាគឺរដ្ឋសភាប្រតិភូក៏មានច្បាប់ក្រមត្រួតទាំងអស់ដោយថាឥឡូវយើងមានច្បាប់មួយទៀតដែរច្បាប់ដែលហៅថាច្បាប់កាន់មុខតំណែងក្នុងរដ្ឋសភាឬប្រតិភូទៅមានសញ្ជាតិ2អញ្ចឹងណាបាទហ្នឹងសិតតែច្បាប់ទាំងអស់ក៏ប៉ុន្តែឲ្យតឡាការក៏ច្បាប់ប៉ុន្តែអញ្ចឹងបានហេតុអីហេតុអីបានសហគមន៍អន្តរជាតិគេមិនសូវនិយាយរឿងច្បាប់ព្រោះថាច្បាប់នៅកម្ពុជាហ្នឹងគឺមានគេថាមានថាឥឡូវនេះដែលយើងមានស្ថានភាពឯកបកទៅទៀតទៅគឺថាការធ្វើច្បាប់ហ្នឹងវាអត់មានតលយភាពអត់មានការវិច័យឲ្យបានល្អអត់មានចំណុចកណ្ដាលអីចឹងអានេះជាការព្រួយបារម្ភហើយសំខាន់ទៅទៀតនោះគឺថានរណាក៏ដឹងដែរថាតុលាការរបស់យើងគឺមិនសូវជាឯករាជ្យល្អទេយើងគេថាតាមបុគ្គលប្រហែល30ឆ្នាំនៃការអនុវត្តគេព្រមព្រៀងសន្តិភាពការព្រមព្រៀងនេះឃើញថាតុលាការយើងមានឈ្មោះជាតុលាការពុករលួយអត់ឯករាជ្យទទួលឥទ្ធិពលអ្នកនយោបាយម្ល៉េះហើយតណ្ណកោនឹងគឺគេបានយើងនិយាយច្បាប់ប៉ុន្តែគេអត់និយាយច្បាប់ទេដោយសារថាយើងខ្វះធម្មនុរូបធម្មនុរូបសំដៅទៅលើភាពត្រឹមត្រូវនៃការអនុវត្តដែលទទួលបានការគ្រប់គ្រងពីសាធារណជនតែតំណឹងយើងអត់ទៅមានតែយើងស្របច្បាប់មែនប៉ុន្តែរាជរដ្ឋាភិបាលត្រូវធ្វើយ៉ាងម៉េចឲ្យស្របច្បាប់ផងឲ្យមានគេថាធម្មនុរូបផងគឺថាភាពត្រឹមត្រូវដែលមានការទទួលគ្រប់គ្រងពីសាធារណជនអាហ្នឹងទើបយើងរកគោះមុខគោះមាត់យើងនិយាយទៅមានទឹកមាត់ប្រៃនេះខ្ញុំសូមប្រតិយោបល់ឆ្លើយតបប៉ុណ្្នឹងបាទចាដូច្នេះតកតងទៅនឹងស្ថានភាពសិទ្ធិមនុស្សស្ថានភាពប្រជាធិបតេយ្យនេះនៅក្នុងវេទិការបស់ក្រុមអង្គការសង្គមស៊ីវិលឬក៏យើងហៅថាវេទិកាពលរដ្ឋនៅអង្គការសង្គមស៊ីវិលរបស់
ប្រជាជាតិអាស៊ីអាគ្នេយ៍ឬក៏ប្រជាពលរដ្ឋដែលរស់នៅក្នុងតំបន់ក្រោមតំបន់ដែលមានការប្រជាជាតិដែលរួមគ្នាឬអាស៊ានហ្នឹងកាលពីថ្ងៃទី15ដល់ថ្ងៃទី17ខែតុលាកន្លងមកហ្នឹងពួកគាត់បានចេញសេចក្តីធ្វើវេទិកាមួយរួមគ្នាហ្នឹងហើយនេះគឺជាវេទិកាដែលគេធ្វើជារៀងរាល់ឆ្នាំឬក៏ជាការដែលអំពាវនាវសម្រាប់សម្លេងរបស់ប្រជាពលរដ្ឋទៅដល់រដ្ឋាភិបាលដែលជាអ្នកសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានហ្នឹងពួកគាត់នៅក្នុងកិច្ចប្រជុំហ្នឹងគឺគាត់បានលើកឡើងស្តីងគ្នានឹងអ្វីដែលលោកស្ថាប័នបានលើកឡើងដែរហើយក៏មានការចង់ឲ្យមានការដោះលែងមនុស្សដែលជាប់ឃុំដោយលើកឡើងថាជាការដែលគាត់អនុវត្តសិទ្ធិសេរីភាពបញ្ចេញមតិឬក៏ការអនុវត្តសិទ្ធិនយោបាយឬក៏មានអ្នកដែលមាននិន្នាការឬក៏មតិផ្ទុយពីរដ្ឋាភិបាលដែលកំពុងតែជាប់ឃុំនៅកម្ពុជានឹងហើយក៏គេបានលើកឡើងពីស្ថានភាពមួយចំនួនដែរតកតងទៅនឹងសិទ្ធិមនុស្សនៅក្នុងតំបន់ជាពិសេសគឺនៅក្នុងប្រទេសភូមាប៉ុន្តែតកតងនឹងស្ថានភាពសិទ្ធិមនុស្សនេះនៅពេលដែលកម្ពុជាខ្លួនឯងត្រូវមានអង្គការសង្គមស៊ីវិលមើលឃើញថាមិនទាន់ស្អាតស្អំនៅក្នុងការដែលគ្រប់សិទ្ធិមនុស្សនឹងផងក៏មានការដែលលោកយមត្រៃហ៊ុនសែននឹងប្រកាសឲ្យថាកម្ពុជានឹងអញ្ជើញមេដឹកនាំភូមិមាមកចូលរួមកិច្ចប្រជុំអាស៊ាននៅក្នុងពេលដែលកម្ពុជាជាប្រធានអញ្ចឹងទៅក្នុងគូដៅជួយដោះស្រាយបញ្ហានៅអាស៊ានដោះស្រាយបញ្ហានៅភូមិមាជាពិសេសការរំលោភសិទ្ធិមនុស្សដំណើរការប្រជាធិបតេយ្យអីនៅទីនោះអីជាដើមតើយ៉ាងម៉េចទៅនៅពេលដែលកម្ពុជាចង់ដោះស្រាយបញ្ហានៅភូមិមាហើយនៅពេលដែលខ្លួនក៏មានជាប់ពាក់ព័ន្ធភាពមិនស្អាតស្អំដូចមានក្លិនមិនល្អដោយនៅលោករុស្សថាលើកឡើងតើយ៉ាងម៉េចតើអាចដោះស្រាយបានទេឬក៏យ៉ាងម៉េចកម្ពុជាគួរតែធ្វើយ៉ាងម៉េចទៅចា៎បាទនឹងក្រុមទូរទីលោកជាប្រធានកិច្ចប្រជុំអាស៊ានគឺថាលោកតែមានសិទ្ធធ្វើឲ្យក៏ប៉ុន្តែដូចលោកស្រីមានប្រសាសន៍អញ្ចឹងគឺថាប្រសិទ្ធភាពនៃការចរចាហ្នឹងវាមិនមានប្រសិទ្ធភាពទេបើការដោះអ្នកដែលដោះស្រាយទំនាស់លោកត្រាតែខ្លួនឯងហ្នឹងគឺថាស្អាតស្អំបាទស្អាតស្អំណាស់ហើយមានការចេះដឹងហើយមានការអនុវត្តល្អទៀតទើបនិយាយទៅវាមានគេហៅថាឥទ្ធិពលយើងធ្វើតែលោកយុវត្រីហ៊ុនសែនគឺជាអ្នកដែលទទួលបានមេដាយទទួលបានពានអីច្រើនណាស់ពីរឿងការកសាងសន្តិភាពនេះហើយឥឡូវនេះកម្ពុជាក៏មានស្លាកលើកឡើងពេញប្រទេសហើយថាអរគុណសន្តិភាពអីហ្នឹងគាត់គឺជាអ្នកដែលអះអាងថាជាអ្នកដែលពូកែណាខាងកសាងសន្តិភាពហ្នឹងចា៎បាទហ្នឹងជារឿងមួយក៏ប៉ុន្តែរឿងបញ្ហាប្រទេសភូមានេះគឺសម្រាប់គ្រួសារផ្ទាល់ខ្ញុំគិតថាសង្គមស៊ីវិលក៏អាចទទួលជាមួយខ្ញុំដែរគឺថាជារដ្ឋាភិបាលដែលកើតចេញពីការធ្វើរដ្ឋប្រហារដែលមិនស្របច្បាប់គឺថាมันអាចមកឲ្យអង្គុយក្នុងកៅអីស្មើគ្នាជាមួយអាស៊ានបានទេតែធ្វើអញ្ចឹងធ្វើឲ្យខូចលើអធិបតេយ្យអាស៊ានហើយអាចលើកកម្ពស់ដែលមេដឹកនាំដែលខលខូចតែប្រើចូលចិត្តប្រើអំណាចយោធាដើម្បីធ្វើឲ្យតាមចិត្តខ្លួនឯងចង់បានហ្នឹងគឺថាគេចង់ធ្វើឲ្យគ្រប់គ្នាក៏ប៉ុន្តែគេត្រូវធ្វើឲ្យមានធម៌មានរូបឲ្យត្របស្របច្បាប់ហើយមានការគ្រប់គ្រងគេមិនអាចចេះតែអញគិតថានឹងគឺមិនល្អអញត្រូវតែទាញយកអំណាចមកវិញដោយប្រើកម្លាំងកងទ័ពគេត្រូវជិះវាគេមិនអាចចឹងបានទេប្រទេសដែលប្រកាន់នៅគោលនយោបាយជាតិបតៃហើយអានឹងគឺថាសូមជំរាបទី1ពាក់ព័ន្ធនឹងស្ថានភាពអាស៊ានជាមួយមីយ៉ាន់ម៉ាហើយទី2ពាក់ព័ន្ធនឹងការទទួលបាននៅការពានរង្វាន់ក៏ដូចជាការសរសើរអំពីអន្តរជាតិនឹងគឺយេអានឹងគឺជាការខ្ញុំក៏ចូលរួមអបអរសាទរដែរក៏ប៉ុន្តែយើងត្រូវពិនិត្យមើលអ្វីគេថាក្នុងសិក្សាការសិក្សាអសសាស្ត្រគេត្រូវពិនិត្យគេមិនចេះតែគេថារីករាយសាទរនឹងអ្វីដែលយើងទទួលបាននេះយើងត្រូវពិនិត្យមើលថានេះខ្ញុំមិនជាអ្នកចិត្តដឹងអីទៅជាគ្រូអាចារ្យទេគ្រាន់តែថាខ្ញុំគ្រាន់ជាអនុសាសន៍ថាពេលគេធ្វើអ្វីមួយអង្គការឬក៏សហគមន៍ឬក៏ប្រទេសណាមួយគេធ្វើអ្វីមួយគេសិតតែមានរបៀបបរិយាពីក្រោយឬក៏សារពីក្រោយចឹងទៅចង្កាល់ទៅគេចង់លើកទឹកចិត្តឲ្យយើងឲ្យប្រកាន់ភ្ជាប់នៅសន្តិភាពឲ្យបានពេញលេញទៅទៀតជាការលើកទឹកចិត្តពេលខ្លះជាការលើកទឹកចិត្តប៉ុន្តែការលើកទឹកចិត្តហ្នឹងក៏ល្អដែរដើម្បីឲ្យប្រទេសកម្ពុជាដែលថាខ້ອຍស្រួយដល់សង្គ្រាមហ្នឹងគឺថាអាចងាកទៅរកសង្គ្រាមនៅពេលដែលមានដំណំណាមួយចង់ធ្វើសង្គ្រាមក៏អាចនៅពេលដែលនឹកឃើញអនុសាវរីយ៍ដែលគេបានផ្ដល់នៅពានរង្វាន់ក៏លើកទឹកចិត្តអីគឺអាចធ្វើឲ្យចិត្តរសាយវិញអាហ្នឹងវាជាទស្សនវិជ្ជាជា concept មួយដែលយើងរបស់គ្នាគួរតែយល់ដែរអានឹងគឺថាអញ្ចឹងសូមលើកទឹកចិត្តឲ្យមានដំណំយើងគឺថាប្រកាន់ភ្ជាប់នៅសន្តិភាពហើយសន្តិភាពនឹងគឺមិនមែនថាដូចជាអ្នកសង្គមស៊ីវិលយើងមួយចំនួនលើកឡើងថាសន្តិភាពមិនមែនតែ
ហើយវត្តមានផ្នែកខាងរូបវន្តឬការទៅសក្រៀមទេសន្តិភាពរបស់យើងវាសក្រៀមសកកាន់ពុទ្ធសាសនាគឺថាធ្វើម៉េចឲ្យមានសន្តិភាពក្នុងផ្លូវចិត្តដែលប្រសន្តិភាពផ្លូវចិត្តនេះគឺជាការពេញចិត្តនៅក្នុងអ្វីដែលជាការតํานាយប្រព្រឹត្តទៅរបស់សង្គមការអនុវត្តរបស់សង្គមហើយដោយការចេញវិជ្ជាយុតិធម៌សមភាពណា ជាដើមឡើយហ្នឹងធ្វើឲ្យមនុស្សយើងមានការពេញចិត្តដូច្នេះការទៀមទាស្នើឲ្យអស់លេខសកម្មជននៅអ្នកនយោបាយឬក៏អ្នកការពារសិទ្ធិមនុស្សដែលកំពុងជាប់ឃុំនេះក៏ជាផ្នែកមួយដែលជាការកសាងសន្តិភាពដែរជំនួសស្ថានគ្រប់បាននិយាយឲ្យថាដែលយើងចាប់ពីត្រកូលទលីគីដែលមិនមាននៅអង្គដែលមិនមានហេតុផលច្បាស់លាស់ដោយយើងរសាតកូលដោយសាតកូលនយោបាយនយោបាយហើយដោយសារតែយើង ប្រារព្ធអញ្ញាយើងខ្លាចថាយើងប្រើភាសាមួយថានៅមានពេលណាមានការភ្លើងយើងត្រូវតែប្រញាប់ពន្លត់កុំឲ្យវាឆេះអីហ្នឹងបើសិនជារឿងមួយដែលមិនយុត្តិធម៌សម្រាប់ប្រជារាស្ត្រទេពួកប្រជារាស្ត្រក៏មិនមែនចង់ទៅប្រកាត់ភ្លើងឲ្យឆេះប្រទេសដែរចង់តែធ្វើសង្គ្រាមនេះគ្រាន់តែជាការចូលរួមក្នុងការអនុវត្តសិទ្ធិចូលរួមហេតុអីបានដែលយើងយកអបាយអានឹងមកលហូតដល់ចាប់ជាបរិដាក់គុករាប់ខែរាប់ឆ្នាំបាទអានឹងហើយធ្វើឲ្យមានសេ
ជាប្រជាជាតិរបស់ខ្លួនឯងហើយយើងសម្រានសុបាយនៅក្នុងសន្តិជ្ជៈក្នុងវិឡាអីកន្លែងធ្វើការល្អលក្ស្រីណាល្អល្អគឺថាតែយើងធ្វើតកើតទេថាគ្មានកំពង់ទឹកភ្នែករែកពុននៅ